ទៀតយកមកហាន់អូខេចឹងថ្ងៃនេះដល់ស៊ីចំណីអត់ថ្ងៃនេះអត់ស៊ីចំណីក៏ខ្ញុំអត់ដល់ស៊ីដែរអ្នកខ្សែនេះវាពាក់ទៅវាចូលក្បាលវាទៅវាជាប់រោមបាទជាប់រោមជាច្រើនអញ្ចឹងលើនេះគឺខ្ញុំអើដោយសារខ្ញុំផ្សាំងវានៅនេះខ្ញុំដាក់មកកន្លែងក្រៅខ្ញុំវាប្លែកកន្លែងបន្តិចវាលោតអញ្ចឹងវាអាចចាប់ផ្ដើមស្គាល់ខ្ញុំហើយអញ្ចឹងវាអាចឃើញខ្ញុំអញ្ចឹងវាអាចដឹងហើយហើយມັນយកទឹកឲ្យបាញ់មែនទេយកទឹកបាញ់ទៅវាបាទស្រឡាញ់បាទស្លាបឯងអេមទៅយីនៃទាំងអស់អេមទាំងអស់ចំណៃបាទយើងនឹងឲ្យកាត់មើលគាត់ស៊ីឬមិនស៊ីអញ្ចឹងណាបាទចំណៃស៊ីឬមិនទេបាទតាមមក MC ទៀតតែកវីក្បាលទៀតហើយពីក្បាលអត់ទីពីក្បាលអត់ទីទៅធ្វើមាត់ក្លៀនទីអ
អត់ប្រូស៊ីទេបាទលាស់ចៅចាំចំពោះបន្តិចហ្នឹងក៏លាស់ចៅដែរបើមិនចង់មកខ្ញុំសាកមួយម៉ាត់ខ្ញុំសាកមួយម៉ាត់ចាក់ច្រកមួយម៉ាត់ណាចាក់ច្រកមួយម៉ាត់ហើយសម្លើវាវាហិតដាក់ចំណៃលោណូវាមកវាស៊ីអត់ចូលនៅលើផ្លូវចាក់អំមាត់ទៅវាឡូវាមិនស៊ីស្អែកអត់ឲ្យស្ទីតម៉ាត់មិញហ្នឹងគឺជាប់ទៅពាក់កណ្ដាលហើយអញ្ចឹងលេបហើយក៏តែបាទចាប់ទៅច្រកមួយម៉ាត់ឲ្យម៉ាត់ទៀតលេបមិញខ្ញុំចាប់ទៅច្រកមួយម៉ាត់ឲ្យខ្ញុំឲ្យម៉ាត់ទៀតលេបមើលម៉ាត់នេះណាបាទ
បាទហ៊ានស៊ីហើយអូខេអញ្ចឹងក៏ជាមួយខ្ញុំចាប់ក្នុងហើយខ្ញុំនៅធ្វើវីដេអូត្រាប់ចាប់នេះទៀតបាទហ៊ានហែកចំណីស៊ីបណ្ដោយនេះដល់ពេលហ៊ានហ៊ានបណ្ដោយអញ្ចឹងបងប្អូនយល់ទៅដល់ប្រស៊ីចំណីស្រាប់ស្រួលដល់តរោះហើយដល់បីបងប្អូនមិនសូវចេះបាទចំណៃហែកនឹងជើងវាស៊ីតាំងនេះហាប់បានដាក់ថ្នាំមិនសមមិនសមហើយខ្ញុំដាក់ថ្នាំជាប់ស្អីចង់ស៊ីស្អឹងចង់ស៊ីអស្ចារ្យមានរកណារីតែសាក់ទៅវិញហើយចំណៃស៊ី
បាទបេះស្រាដូចគ្នាបេះស្រាធូរីស្លាប់ឆែកដូចគ្នាដែរខ្ញុំកាន់ដើរអីលេងលោកពីដៃឥឡូវអត់ទេតែឆ្ងាយអត់ទេលោកឆ្កែឆ្កែទឿមកជប់ស៊ីអញ្ចឹងណាលេខតឹងទៅនេះវាចប់ឆ្អឹងចប់ឆ្អឹងនេះវាលេបអត់ចូលមកមកចូលចូលឯងដកឆ្អឹងហើយអូខេចៅឆ្អឹងពិសេសពិសេសបានស៊ីតេះតេះដូចនេះអត់ដូចនេះហ៎ស៊ីតេះតេះបាច់តិចតិចនេះស្មោចចង់មករោមនេះបាទសម្បែទួយប៉ុណ្ណឹងក៏វាចង់បាច់ស៊ីលេបឬអានគេដឹងឲ្យលេខចូលលេខប៉ុណ្ណឹងលេខទៅទៅចាត់ចង់ដែរ
ញ៉ាំស្អីខ្ញុំចាប់ពុំមន់មួយជាលឹងមកខ្ញុំដាក់ឲ្យវាស៊ីមានកែវទូសំដែរមកស៊ីមកបានខ្ញុំយកទុកឃើញថាវាសាំងហើយសាំងមួយយើងសាំងបានណាដល់ពេលដែលវាសាំងអញ្ចឹងដល់ពេលដែលវាសាំងអញ្ចឹងបុកចំណីវាឲ្យខ្លាំងទៅឲ្យវាពេញគីឡូទៅតលាក់លែងវិញបានណាបាទហើយបើអាចរួចចំណីបុកវាគឺប្រើកូនមន់កញ្ចប់បុកវាឲ្យពេញគេទៅពេញគីឡូតលាក់លែងមកគឺអេនចឹងមានប៉ុណ្្នឹងហើយបងប្អូនថ្ងៃនេះបាទអរគុណ